អានញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្របពេលវិរុសកូវីដ -19 កំពុងរីកត្បាតអ្នកស្រុកន ோம் គ្នាធ្វើទីងមដើម្បីបណ្ដាញបញ្ជាឧបករណ៍ចងរាយរហូតដល់ម៉ោង10:30នាទីយប់ថ្ងៃទី19ខែមិនិលឆ្នាំ2020កម្ពុជារកឃើញអ្នកជំងឺកូវីដ -19 10ករណីបន្ថែមទៀតដូចនេះសរុបទាំងអស់ចំនួន47ករណី 44ករណីនាំចូលពីប្រទេសក្រៅ1ករណីប៉ះពាល់ផ្ទាល់ជាមួយអ្នកជំងឺជនជាតិជប៉ុននិង2ករណីជាប្រពន្ធ2អ្នកប៉ះពាល់ផ្ទាល់ជាមួយប្តី2អ្នកមកពីប៉ុនសាសនាពីប្រទេសម៉ាឡេស៊ីដែលរកឃើញមានផ្ទុកវិជ្ជមាន COVID-19 ស្របពេលនឹងគ្នានេះដែរអ្នកស្រុកបានធ្វើទីង mong ថ្មីថ្មីដើម្បីបន្ថែងបញ្ជាឧបករណ៍ចងរាយនៅក្នុងភូមិរិស្ស័យដាច់ ភ <tha> ូមិត្រៃត្រង់ឃុំប្រែកអំបិលនិងភូមិដើមព្រិញឃុំកោះខែលស្រុកស្អាងតាមសម្តីអ្នកភូមិបាននិយាយថាតាមទំនៀមទម្លាប់បើស្រុកទេមានជំងឺរាតត្បាតផ្សេងផ្សេងដូចជាអាសនត្រងពួកគាត់តែងតែធ្វើទិញ mong ដើម្បីសុំឲ្យសុខសบายដល់អ្នកភូមិចានេះគឺជារឿងប្លែកមួយទៀតហើយដើម្បីបញ្ជាក់ virus corona នាំគ្នាធ្វើទិញ mong ដាក់បញ្ឈរនៅមុខផ្ទះដែលពីប្រមាណថ្ងៃមុននោះមានបងប្អូនប្រជាពលរដ្ឋយើងបានដុតភ្លើងនៅខាងមុខផ្ទះឥឡូវនេះមានបងប្អូនមួយចំនួនទៀតបែរជាធ្វើទិញមោងនេះដែលសារតតែជាទំនៀមទំលំរបស់អ្នកភូមិក៏បាននិយាយថាបើសិនជាមានជំងឺរាតត្បាតត្រូវតែនាំគ្នាធ្វើទិញមោងដើម្បីបញ្ជៀសនៅជំងឺនេះបានចាតើបងប្អូនយល់យ៉ាងណាដែរតតងជាមួយនឹងព័ត៌មាននេះ ជាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា